ទៅប៉ះមីនតោននេះបាក់ថ្មិញតែ2 3នេះគាត់នៅដៃវាដូចជា5តោនទេពូនេះ 7តោន 7តោន ដើរដើរមកលេខ4មកគ្រាមកដោដើរដើរ បាទបាទ ពូជំរាបសួរពូជំរាបសួរពូថតថ្ងៃមុនផុសគេសួរច្រើនណាស់ថាអានេះអីបើប៉ះមីនតោននេះមិនវិញ បើប៉ះមានតោនវាទុកវាមានបញ្ហាក្រាមនៅនេះមិននឹងវាតិចតួចប៉ុន្តែវត្តភាពរបស់អ្នកវិទ្យាអត់បញ្ហា អត់មានប៉ះពាល់អីទេ ផ្ទាល់ទេ អត់មានខ្ទោអីខាងក្នុងទេពូណា វាផ្ទាល់ដែរប៉ុន្តែ វាអត់អីហ៎បាទហើយអានេះគេហៅថាម៉ាស៊ីនកំទេចមីនណា តិចមីន បាទ ខ្ញុំចាប់គ្នាយើងមក អីអានេះបើប៉ះមីនស្មើជើងវាទប់បំបែងអត់ឲ្យទៀតទេ ប៉ះមានតោនជើងទុកវាបំបែកជាមួយការពារកុំបំបែកវាទៀតឆ្ងាយទៅពីកម្រាមដែលវាបោកកុំឲ្យធ្លាក់ឆ្ងាយផង បាទទៅប៉ះមីនតោននេះបាក់ថ្មិញតែ2 3នេះគាត់នៅដៃវាដូចជា5តោនទេពូនេះ 7តោន 7តោននេះពូមានវានេះពូមានវាចំណុះប្រេងម៉ាស៊ីតអឺម៉ាស៊ូត490លីត្រ490លីត្រ ក្នុង នេះ រេសវ៉ា អូរេសវចុះ1ម៉ោងវាស៊ីប្រមាណទៅពូ ម៉ោងពីពេញទំហំវា40លីត្រជាង អូ40លីត្របាទ បាយមីនបាយមីនដល់ទូហ្នឹងបាយកំពេចមីនបាយកំពេច គ្រាន់តែដៃវា7តោនបាទតម្ងន់របស់វាដូចជា45តោនទាំងអស់35នេះ នេះចាប់រួចចាំមកកូន បាទបាទបាទ40លីត្រក្នុង1ម៉ោងស៊ីប្រេងណាស់ធំមែនទែនហ្មងបើយើងមើលខាងក្រៅឃើញថាធំហ្មងមើលទៅដៃវាទៅដឹងហើយនៅមានខាងក្រោយទៀតបាទសូមអរគុណបាទ។